អូយស្នូកក្តាមក៏ថតលេខ1ដែរបងប្អូនអើយមិនចង់អួតទេប៉ុន្តែវាថតមែនទេបងប្អូនឃើញខ្លាញ់ស្រស់ស្អាតទេបាទសួស្តីបងប្អូនណោះជួបមួយប្លុកអឺពិសិដ្ឋ reaction ខ្ញុំទៀតហើយបងប្អូនឃើញតែវីដេអូនេះបងប្អូនអើយនេះជាក្តាមធម្មជាតិដែលខ្ញុំរកបានមកស្រស់ស្រស់តែម្ដងរកបាននៅសមុទ្រយើងណានិយាយរួមយើងរកនៅក្នុងអឺ តំបន់ព្រៃកញឹបតំបន់ដែលក្តាមចូលចិត្តរស់នៅពេលទឹកឡើងអញ្ចឹងណាហើយធំមែនតែនហើយបងប្អូនឃើញហើយវីដេអូមួយនេះថាក្តាមមួយនេះ1កន្លះគីឡូបងប្អូនអើយមិនតូចទេបងប្អូនប្រប៉ិនដាតដៃរបស់យើងតែម្ដងណាហើយធាត់មែនតែនយើងរករបស់ធម្មជាតិបានយកមកញ៉ាំបែបនេះណាពិតជាស្រស់អឺពិតជាឆ្ងាញ់មែនតែនខាន់ថាឃើញតែហែកប៉ុណ្នេះបងប្អូនអើយធម្មជាតិឲ្យសុទ្ធក្តាមល្អលេខ1រកបានផ្ទាល់តែម្ដងបងប្អូនអើយរកផ្ទាល់ពីនៅសមុទ្ររបស់យើងតែម្ដងណាហើយឥឡូវយើងរៀបចំធ្វើម្ហូបថ្ងៃនេះយើងមកហូបម្ហូបក្តាមស្ងោរជ្រក់បងប្អូនពិតជាមានរសជាតិឆ្ងាញ់មែនទែនហើយបងប្អូនមើលតែក្តាមទៅបងប្អូនអើយក្តាមធំធំមែនទែនថ្ងៃនេះក្តាមច្រើនណាយើងរកបានពីតំបន់ដែលក្តាមយើងរកធម្មជាតិសុទ្ធសុទ្ធណាជាប់សមុទ្ររបស់យើងឥឡូវយើងចាប់ផ្ដើមរៀបចំគ្រឿងហើយឥឡូវយើងចាប់ផ្ដើមដាក់ឆ្នាំងដាក់ឆ្នាំងរបស់យើងនៅលើភ្លើងហើយយើងចាក់ទឹកបញ្ចូលទៅបងប្អូននេះទឹករបស់យើងណាដោយសារយើងបានរៀបចំរួចជាស្រេចទឹករបស់យើងដែលយើងបានរៀបចំហ្នឹងយើងចាក់3ដបតែម្ដងបងប្អូនបន្ទាប់ពីយើងចាក់ហើយយើងរងចាំទឹកឲ្យពុះហើយឥឡូវយើងរៀបចំគ្រឿងមានស្លឹកស្គ្រីមានទាំងស្លឹកក្រូចសើចរំដេងម្ទេសហើយគ្រឿងផ្សំផ្សេងផ្សេងបងប្អូនមើលឃើញពិតជាតំណោះឥឡូវយើងចាប់ផ្ដើមដាក់ក្តាមយើងចូលហើយអាធំលេខ1ប្រប៉ិនបាតដៃម៉ែអាព្រះហើយវ៉ាវឆ្ងាញ់តែម្ដងឥឡូវយើងបងក្តាមផ្សេងផ្សេងចូលទៀតថ្ងៃថាថ្ងៃនេះជាតិតែម្ដងបងប្អូនអើយក្តាមច្រើនមានទេណារៀបចំដាក់ចូលយ៉ាងលាងនឹងស្អាតហើយមកបង់អញ្ចឹងណាធម្មជាតិស្រស់ស្រស់ឆ្ងាញ់មែនទែនបងប្អូនផ្អែមឆ្ងាញ់តែម្ដងចង់និយាយថាជាតិណាលោកអើយពីព្រោះក្តាមរបស់យើងយើងរកបានផ្ទាល់ផ្ទាល់នៅជាប់មាត់សមុទ្ររបស់យើងនៅតំបន់សមុទ្របងប្អូនឥឡូវយើងរៀបចំគ្រឿងផ្សំរួចរាល់ហើយយើងបង់ក្តាមចូលតែម្ដងអូយអាចមានបញ្ចូលសំឡេងហ្នឹងរសជាតិឆ្ងាញ់ហើយព្រោះក្តាមមួយណាក៏ធាត់ដែរបងប្អូនធាត់ក៏លុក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 តែម្ដងណាអូយធាត់ឆ្ងាញ់ហើយបើសិនជាបងប្អូនឃើញវីដេអូ admin ភ្លក់ទៀតមិនដឹងថាឆ្ងាញ់ប៉ុណ្ណាតោះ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 ក្តាមយើងបានផ្សំគ្រឿងរួចរាល់ឥឡូវយើងរងចាំតែទឹកពុះទេឥឡូវទឹកពុះហើយបងប្អូនអើយលើគ្រឿងឲ្យយើងផ្សំបានដែរមានតែស្លឹកជីស្លឹកអូយចង់និយាយថាឆ្ងាញ់តែម្ដងធម្មជាតិស្រស់ស្រស់ណាអូយបងប្អូនស្រក់ទឹកមាត់ដូច admin អត់ឥឡូវវគ្គខ្ញុំចិត្តញ៉ាំហើយចាំបន្តិចបន្តិចទៀតនឹងឃើញក្តាមធម្មជាតិដែលខ្ញុំញ៉ាំបងប្អូនអើយថាថតមែនតែនតែម្ដងថតលេខ1អេមតោះបងប្អូនយើងឥឡូវក្តាមរបស់យើងក៏បានឆ្អិនរួចរាល់ដែរឥឡូវយើងចាប់ផ្ដើមយកមកញ៉ាំបងប្អូនអើយខណៈគ្រាន់តែឃើញថាស្រក់ទឹកមាត់តែម្ដងវ៉ាវថ្ងៃនេះយើងមកជុំគ្នាច្រើនដោយសារក្តាមយើងរកបែបធម្មជាតិសំខាន់យើងមានអ្នកជួយរកអញ្ចឹងណាសំខាន់ស្មាត់នៅខាងក្រោយខ្ញុំគាត់ជាអ្នករអញ្ចឹងណាហើយខ្ញុំជា admin មកជួយថតវីដេអូឲ្យបងប្អូនទស្សនាលេងកំសាន្តអារម្មណ៍តើក្តាមនេះជាក្តាមធម្មជាតិដែរឬទេវ៉ាវគ្រាន់តែឃើញថតមែនទេបងប្អូនភ្លុបមួយម៉ាត់នេះទៅងយជាតិម៉ែជាតិអើជាតិតាជាតិទៅថាឆ្ងាញ់តែម្ដងហើយវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់អរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំរហូតដល់ចប់ជួបគ្នា។